ងាយងាយស្រួលស្រួលអត់អ៊ីនធឺណិតក៏ប្រើបានហើយប្រើបានទូទាត់ច្រើនប្រភេទទៀតនៅចាំមួយទៀតទំនាក់ទំនងមកលេខទូរស័ព្ទ023 88 123 016 865 101ទូរទស្សន៍ Digital Access សេវាជំនួយគេនៅកម្ពុជាគុំទៅធ្វើការនៅក្រោមដៃរបស់ព្រះរាជច្បងលោកនឹងខ្លាចជាអ្នកដេញពិនម្នាក់ល្អហើយភ្នំខ្ពស់ទឹកហូក៏ចង់ធ្វើជាអ្នកដេញពិនម្នាក់ដែរតែទោះត្រង់កើតនៅក្នុងសម័យសង្គ្រាមរឿងដែលព្រះរាជច្បងផ្ដែផ្ដាំខ្ញុំប្រកាសជាធ្វើបានល្អសុំទោសលពូមិនឯទៀតបងហោះព្រៀបច្រើនជាងនេះនឹងសម្បត្តិពួកអៃរ៉ុនឃើញទៀតផងពួកយើងត្រឡប់ទីអំបិលឃើញព្រៀបពេញដែរកុំអាននិយាយពីរឿងទាំងអស់នេះឆាប់ចាស់ចេញទៅតោះទៅយើងតែយើងពីបោះហើយគឺព្រួយមកជាពួកគេប្រមូលផ្ដុំកងទ័ពមកដល់ហើយតាមពិតគឺគេនៅពួកចំណាំគេបានគឺជាបិទចាស់ក្រាន់តែពេលនេះគឺជាឆ្កែបំរើរបស់ពលិច្បងប៉ុណ្ណោះកងខ្លងគេជិះណាយសម្រុកចេញសិនទៅជឿយ៉ាបើមិនបាក់ធំទៅហើយធ្វើការត្រូវស្ងប់អារម្មណ៍ទីនេះមិនអាចទៅយូរបានទេត្រូវតែរកវិធីចាក់ចេញទៅបានទៅជថ្ងៃនេះពួកយើងជួបជុំនៅទីនេះគឺថាអ្នកទាំងអស់គ្នាបានដឹងច្បាស់ហើយពួកយើងគួរទប់ទល់នឹងរដូវរងានិងការវាយប្រហារពីក្រុមចចកយ៉ាងម៉េចទាំងអស់គ្នាមានគំនិតអីទេនឹងពង្រឹងដំណាងការពារក្រុងតាំងពីវាស្មៅដល់បន្ទាត់ក្រុងទូបៃក្រុមចចកប្រហែលជាអាចបង្ហាញខ្លួនពេលនេះពួកយើងគ្មានស្បៀងនិងសេះគ្រប់គ្រាន់ទេមានតែអាចការពារប៉ុណ្ណោះទូកលហើយលូទីងសាយបន្ទរការពារក្រុងបៃតូប្រកល់ទៅឲ្យគ្រួសារពួកឯងទាំងពីររៀបចំពួកយើងមិនទាន់ទទួលស្គាល់ស្ដេចថ្មីមិនក៏ប្រាប់បុត្រាធំចាប់ផ្ដើមចេញបញ្ជាយ៉ាងចឹងតាមខ្ញុំមើលទៅ
សំណើចនៅក្នុងអង្គប្រជុំគូលីកើថ្ងៃនេះក៏មិនមែនជាការទប់ទល់នឹងក្រុមចចកអ្វីដែរតែគឺតែងតាំងព្រះអង្គដែលត្រឹមត្រូវស្របច្បាប់របស់ពួកយើងមេដឹកនាំទាំងអស់គ្នាពេលនេះគឺជាពេលដ៏សំខាន់ពលរដ្ឋធ្វើឲ្យឈិនយ៉ាងចលាចលមែនដែរទីអាសូលអាយចាចេញពីវិលស្មៅយូរពេកហើយប្រហែលជាបានភ្លេចអំពីវិន័យនៅលើវិលស្មៅនេះហើយនៅលើវិលស្មៅគឺមានតែស្ដេចពិតប្រាកដទេទើបអាចវិជាកងទ័ពទាំងអស់បានកាន់តែដល់ពេលវេលាសំខាន់ពួកយើងគឺកាន់តែត្រូវការស្ដេចដែលអាចធ្វើឲ្យមនុស្សទាំងអស់គោរពថែមទៀតផងអូនទី3ឃើញឯងកាន់តែឆ្ងាយពីរាជបល្ល័ង្កហើយយ៉ាងម៉េចទះសារកុំថាបងមិនដឹងថាពួកមេដឹកនាំទាំងអស់គ្រប់គ្រងអ្នកណាឲ្យសោះបើកុំទៅលើកនេះសុភ័យដូចជាខ្លាចចាំលៀបតែបាក់ថ្ងៃនេះគឺពួកយើងគឺមិននិយាយពីរឿងផ្សេងទេគឺត្រូវដោះស្រាយជនក្បត់របស់ពួកយើងសិនបងប្រុងគួយលើរាជបល្ល័ង្កគឺអាចសម្លាប់មន្ត្រីមានគុណសម្បត្តិរបស់ព្រះបិតាបានតាមចិត្តតែមែនទេហើយកុំបៀមឈាមព្រោះដាក់គេឲ្យសោះដែរដាច់មាសមែនហើយខ្ញុំគឺជាកូនប្រុសរបស់ម្ចាស់ចចកស៊ូពីហ៊ូទូលូហានថ្ងៃនេះខ្ញុំមកទីនេះគឺចង់ប្រាប់ឈិនយ៉ាងពួកឯងដែលដូចជាពពែថាឪពុករបស់ខ្ញុំមឹងលឹកហ៊ូអឺដឹកនាំកងទ័ពចចករាប់ម៉ឺនអ្នកចូលមកក្រុងបៃតូឲ្យតែគាត់លើកដៃបញ្ជាភ្លាមនិងកំទេចហានជើងទាំងមូលខ្លាយទៅជាផេះភាពអង្អាចរបស់ពលរដ្ឋពួកជិនធ្លាប់ឃើញថ្ងៃនេះលោកមកដល់ជំរំរបស់ពួកជិនឬមួយគ្រាន់តែនិយាយពាក្យសម្ដីតែនេះទេឯងគឺជាកូនប្រុសរបស់លីសុងព្រះរាជបុត្រឈិនយ៉ាងលីគួយឈិនអាសូលជាស៊ូតាមិនទីមែនហើយជាក្មួយប្រពៅរបស់ខ្ញុំទៀតផងចាប់តាំងពីបងស្រីដែលគូអនិតរបស់ខ្ញុំរៀបការមកជំរំឈិនយ៉ាងរបស់ឯងនេះក៏មិនដែលរស់នៅបានសុខស្រួលសូម្បីតែមួយថ្ងៃខ្ញុំនឹកដល់គីខ្លាំងណាស់បងប្រុសរបស់ឯងបានដណ្ដើមយកតំណែងគឺជាស្ដេចរបស់ឯងទៅបងប្រុសគឺជាស្ដេចដែលបិតាតែងតាំងមុនពេលដែលចូលទីមង្គុតខ្ញុំគ្មានច្បាប់អ្វីនោះទេព្រោះនេះជាបំណងរបស់ព្រះបិតាគួរឲ្យស្ដាយណាស់ហើយចងការពារទឹកដីរបស់បិតារបស់ឯងតែអ្នករលគ្នានៅទីនេះគឺសិតតែមានគំនិតអាក្រក់រៀងខ្លួនកូនប្រុសរបស់គ្រួសារផាស៊ូអឺអង្គប្រជុំលូលីកើរបស់ឯងគ្មានអ្វីទាំងអស់ខ្ញុំផ្ដល់ឱកាសចុងក្រោយឲ្យឯងក៏មិនទះសាឆ្លើយតបអីកំរោបានពួកឯងជប់ជុំគ្នាខ្លាំងណាស់ពភាសាគ្នាបានល្អទៅចាំទុកណាកុំពីសោតចិត្តអំណត់របស់ចចកឲ្យសោះមនុស្សទីពួកឯងទទួលបាននូវការវិនិច្ឆ័យដ៏ព្រៃផ្សៃបំផុតអ
្រះបត្រាធំខ្ញុំយល់ថាចរចាជាមួយនឹងស៊ូប៉ៃក៏មិនអីដែរខ្ញុំក៏គិតអញ្ចឹងដែរពេលនេះពួកយើងគ្មានសមត្ថភាពប្រយុទ្ធជាមួយនឹងស៊ូប៉ៃនោះទេគួរតែទុកឲ្យព្រះអង្គគឺជាអ្នកសម្រេចប្រតិយ្យាទៅចុះខ្ញុំនៅតែយល់ថារស់នៅបន្តទៀតទើបជាការពិសោធន៍ដ៏តឹងតែងបំផុតរបស់ពួកយើងដែលប្រឈមមុខនៅក្នុងពេលនេះគឺពយុទ្ធរួមមួយចរចាគួរតែផ្ដល់កំណត់មួយមកអ្វីត្បិតតែមកលះហួសអាយុច្រើនតែកងទ័ពចចករបស់គេគឺនៅតែមានសមត្ថភាពអាចកំទេចកុលសព្វ័នទាំងអស់បានតដែលខ្ញុំយល់ថាចរចាគឺមានឱកាសជាងមែនទេមិនខុសទេជាពិសេសគឺស្ដេចមាសគេគ្រប់គ្រងអណ្ដងរ៉ែរបស់ភៀកខាងជើងទៀតផងយកវាទៅបដូរយកអាវុធដ៏ល្អរបស់តុងលូបើវាយគ្នាមែនគេនឹងធ្វើការសងសឹកយ៉ាងព្រៃផ្សៃចំពោះកុលសព្វ័នដែលការពារឈិញយ៉ាងកាលពីមុននោះនៅពេលនេះគឺมันអាចយករឹងទៅប៉ះនឹងរឹងសម្ដីពួកលោកมันមិនគ្មានហេតុផលទេក្រន់តែពេលនេះពួកយើងមិនដឹងថាហូលូហាននិយាយនោះជាការពិតអត់បើពួកយើងមានចិត្តចរចាតែពួកគេចង់បោកពួកយើងឲ្យចូលក្នុងអន្ទាក់គិតយ៉ាងម៉េចពួកយើងត្រូវការភេសកជនដែលស័ក្តិសមបំផុតបើសិនជាអាយរៀបរៀងសង្គ្រាមមួយនេះបាននោះខ្ញុំនឹងទៅជួបគេដល់ផ្ទាល់អសុលៈលោកនេះគ្រោះថ្នាក់ខ្លាំងណាស់ណាបងប្រុសប្រៀបជាមួយនឹងសមត្ថភាពរបស់ឈិនយ៉ាងនេះមិនទុកជាអ្វីនោះទេមិនខុសទេនៅម្ចាស់ទៅស័ក្តិសមបំផុតគេគឺជាចៅប្រុសរបស់មឹងលក់ហូអើអាសុលាអញជាក្មេងដែលសមនឹងឲ្យឈីងយ៉ាងមានអំណួតណាស់ឯងមិនបានធ្វើខុសចំពោះឈាមជ័របុរាណរបស់ផាងស៊ូអឺល្អបើមិនជាឯងទៅចរចាជាមួយកុលសព្វ័នស៊ូប៉ៃក៏សូមឲ្យឯងតំណាងឲ្យស្ដេចឈីងយ៉ាងចរចាជាមួយនឹងស្ដេចចចកដែរណាខ្ញុំប្រកាសជាខំប្រឹងអំពីលន្តភីមមិនធ្វើឲ្យព្រះអង្គអស់សង្ឃឹមនោះទេម៉ាស់ម៉ាស់អូក្លៅបបេមកទៅទៀតព្រះអង្គក៏ចាំមែនដែរព្រះរាជបុត្រទៅតែមកវិញក៏ឲ្យព្រះរាជបុត្រទៅស៊ូប៉ៃពួកអាចចកទាំងនោះគឺអាចស៊ីមនុស្សបានអ៊ំស្រីខ្ញុំចង់ថាចេញតែខ្លួនឯងរឿងទៅនេះពួកអភិជនទៅនោះមិនព្រមជួយអញ្ចឹងចង់ស៊ើបចំពោះគ្រួសារផានអ៊ូអញ្ចឹងពេលនោះខ្ញុំក៏មិនអាចជួយបងប្រុសបងប្រុសអាចសង្ឃឹមទៅលើនារីទៀតទេណែពួកអញទាំងពីរនាក់មើលថែអ្នកអង្គម្ចាស់ឲ្យបានល្អដឹងទីជួយចុះអ៊ំស្រីហ៎មានពួកយើងនៅសัตว์ចចកខ្លាក៏ពួកយើងមិនខ្លាចដែរអាសុលាសុមាអ្នកមនិញធំអធិយានធិយានចេញមកតាមខ្ញុំមកលោឆាប់ឡើងចេញដំណើរពេលណាទេហូបរួចនឹងចេញដំណើរມັນពិភាក្សាជាមួយប្រងទៀតទេយ៉ាងណាលើកនេះគ្រោះថ្នាក់ខ្លាំងណាស់ខ្ញុំគឺសុំបងប្រុសទៅខ្លួនឯងខ្ញុំមិនចង់ឲ្យត្រឡប់មកវិញត្រូវពួកចចកដណ្ដើមយកផ្ទះនោះទេលោកក៏មិនគួរណាស់ឲ្យលោកទៅដែរពួកគេដឹងថាលោកមិនអាចបដិសេធទេឲ្យតែដើម្បីឈិនយ៉ាងខ្ញុំគ្មានអ្វីពិបាកនោះទេទុកចិត្តចុះខ្ញុំនឹងត្រឡប់មកវិញដោយសុខសប្បាយអ
យ៉ាងម៉េចចង់កាន់លពេងមួយប្រឡូកក្នុងលោកនេះតែម្នាក់ឯងទៀតហើយពីមុនខ្ញុំធ្លាប់ប្រឡូកនៅក្រុងធានឈីមួយខែតែម្នាក់ប្រទេសឃើញថាតាមពិតក្រុងមួយនេះធំយ៉ាងនេះសោះក្រំតាជាក្រុងមួយប៉ុណ្ណោះមិនដឹងថាតុងលូធំយ៉ាងនេះតុងលូធំប៉ុណ្ណាទ្វីបទាំង9គឺធំប៉ុណ្ណឹងដែរជាការពិតទេដែលជួបឯងលើកទី1គឺនៅក្នុងទីលានប្រកួតគុណឯងកាន់លពែងមួយដើមនោះពេលនោះខ្ញុំដឹងថាទីលានប្រកួតក្បាច់គុណទប់ឯងមិនជាប់ក្រុងណានហុយក៏ឃុំឯងមិនជាប់ចាំបានថ្ងៃមួយឯងទៅហ្វុងថាងរកខ្ញុំនោះធ្លាប់និយាយអ្វីខ្លះចាំបានខ្ញុំនិយាយថាខ្ញុំចង់ធ្វើជាស្ដេចក្រាញ់គឺព្រោះខ្ញុំមិនចង់ឲ្យពេលដែលខ្លួនឯងស្លាប់នោះគឺគ្មាននរណាចាំខ្ញុំនៅពេលនោះខ្ញុំមិនចង់ដើរក្រោយគេមិនចង់ឲ្យគេមើលស្រាលទេគិតតែពីចង់បញ្ជាក់ខ្លួនឯងបញ្ជាក់ឲ្យមនុស្សទាំងអស់គ្នាមើលគឺខ្ញុំខ្លាំងជាងពួកគេឯងធ្វើបានហើយពីធានឈីនៅតុងលូទាំងមូលសុទ្ធតែអាចចងចាំឈ្មោះឯងទុកគឺដូចជាចងចាំឈ្មោះបរិជ្ជបុត្រយ៉ាងចឹងខ្ញុំចាំបានអសុលៈនិយាយថាខ្ញុំនឹងការពារឯងឆ្លងកាត់រឿងជាច្រើនជាមួយគេទើបយល់អំពីអត្តន័យពិតប្រាកដនៃពាក្យមួយនេះអ្នកប្រយុទ្ធម្នាក់មិនគួរណាបានត្រឹមតែពាក់អាវក្រោះសម្រាប់សត្រូវទេមនុស្សដែលស្លាប់នោះជាសត្រូវមិនខុសទេតែដើមឡើយពួកយើងមិនចង់ខ្លាចជាសត្រូវនោះទេអ្នកប្រយុទ្ធដែលល្អម្នាក់ត្រូវតែអាចការពារក្រុងនីមួយៗការពារមនុស្សដែលខ្លួនឯងស្រឡាញ់គឺត្រូវការពារមនុស្សដែលរស់នៅក្នុងក្រុងទាំងអស់នោះមិនឲ្យមានរបួសឯងដឹងទេពីមុនគឺខ្ញុំមិនយល់ថាឯងនឹងប្រជាជនជាមនុស្សប្រភេទតែមួយទេខ្ញុំនៅបារម្ភខ្លាចឯងមិនអាចពាក់ចិញ្ចៀននេះបានទៀតតែពេលនេះខ្ញុំអាចទុកចិត្តប្រគល់អនាគតធានជាឲ្យទៅឯងអញ្ចឹងបានហើយលោកគ្រូលោកគ្រូយល់ថាខ្ញុំអាចធ្វើបានគឺសំអាងលើពាក្យសម្ដីដែលឯងនិយាយមិញខ្ញុំជឿថាឯងអាចធ្វើបានពីមុនខ្ញុំនិមិត្តភ័ក្រខ្ញុំក៏ធ្លាប់អង្គុយនៅទីនេះដែរពួកយើងក៏ធ្លាប់គិតថាដើរហើរពេញក្រោមវិញពឹងលើសេះនឹងព្រួយយកឈ្នះទឹកដីមួយនេះប៉ុន្តែពេលវេលាបើជាប្រែប្រួលទៅអនាគតគឺជារបស់ឯងក៏ត្រូវមានការប្រែប្រួលតាមមែនទេខ្ញុំនឹងអសុលៈធ្លាប់និយាយគ្នាពួកយើងប្រកាសជាអាចជួបគ្នាសង្ឃឹមពេលនោះទ្វីបទាំង9มันមានភ្លើងសង្គ្រាមទៀតទេធ្វើម្ដងមួយជំហានទៅបើចង់ឲ្យតុងលូមានភាពស្ងប់សុខគឺត្រូវកម្ចាត់ពួកបិសាចដែលនៅក្រុងធានឈីនេះចោលឲ្យអស់រកកន្លែងមួយសម្រាប់បំបានថ្ងៃមិត្តភ័ក្ដិរបស់យើងជិតមកដល់ហើយដល់ពេលនោះចាំជួបជុំគឺល្អហើយលោកគ្រូនិយាយពីមេតបប៉ៃអ៊ីមែនទេមនុស្សគេនេះចូលចិត្តយឺតយ៉ាវ
ប៉ុន្តែពេលនេះគេគឺមានមនុស្សដែលចង់ការពារហើយជឿថាលើកនេះគេមិនអាចមកយឺតទេកុលសម្ព័ន្ធសុពេញទឹកដីស្ដាច់ចចចូលបាត់មិនមានប្រពែបកក្បាលចូលមកសបុកចិច្ចកហើយវាស្មៅរបស់យើងគឺมันអាចខ្វះខាតសัตว์ប្រមាញ់ជារៀងរហូតស្ដេចចិច្ចកខ្ញុំតំណាងឲ្យព្រះអង្គជាយ៉ាងសូមសម្ដែងការសួរសុខទុក្ខដល់ស្មោះត្រង់ចំពោះលោកលើនេះព្រះអង្គចាត់ឲ្យខ្ញុំមកគឺចង់ចាចាជាមួយនគរសម្ព័ន្ធសុពេញអសុលាដឹងថាឯងខ្ញុំចង់ឲ្យឯងឈរនៅទីនេះដែរទៀតទៅចំពោះមុខឯងជាភ្នំម្ដាយបង្កើតឯងនៅលើខ្លួនឯងគឺមានឈាមជ័ររបស់សុបិយើងឬមួយឯងសុកចិត្តធ្វើជាឆ្កែបំរើរបស់លីងយ៉ាងបន្តទៀតស្ដេចចចខ្ញុំកើតនៅឈិនយ៉ាងឈិនយ៉ាងគឺជាផ្ទះរបស់ខ្ញុំលើនេះខ្ញុំនាំយកគោលបំណងសន្តិភាពគ្រប់យ៉ាងគ្រប់គោលសម្ព័ន្ធសិកឹមថាស្ដេចចចអាចនឹងពិចារណាមនុស្សដែលមិនគ្រប់ប្រណីគឺឈិនយ៉ាងពួកឯងអ្នកដែលបណ្ដេញពួកយើងមកកាន់វាលតកក៏ឈិនយ៉ាងពួកឯងពេលនេះរូងចចរបស់សុបិត្រឡប់មកវិញគឺជារឿងត្រឹមត្រូវគឺមិនចាំបាច់សុំការយល់ព្រមពីអ្នកទេមកយ៉ាងទៀតពេលនេះហានចៅគ្មានម្ចាស់លីស៊ូចៅក៏ឈួតលីលាទៀតផងមិនដឹងអាចធ្វើជាស្ដេចរបស់វាលស្មៅបានទេអញ្ចឹងស្ដេចចចវាដូចជាមានវិធីល្អជាងនេះមានយកក្បាលរបស់លីស៊ូអ៊ីម៉ោប្រគល់មនុស្សស្រីដែលនៅជាយ៉ាងមកទាំងអស់គោរពពួកយើងតែងតាំងសុពៃយើងជាស្ដេចចឹងមនុស្សប្រុសរបស់ឈិនយ៉ាងអាចរស់បានស្ដេចចចនេះមិនមែនជាលក្ខណ្ឌនោះទេនេះជាលក្ខណ្ឌរបស់យើងប្រៀបនឹងលក្ខណ្ឌដែលពួកឯងឲ្យបកុលសម្ព័ន្ធសុពៃនឹងចិនយាននៅពេលនោះគឺល្អជាងទៅទៀតអសុលាឯងមានឈាមជាប់ពាក់កណ្ដាលរបស់សុបិចាំបាច់លក់ជីវិតឲ្យពួកឈិនយ៉ាងធ្វើអីខ្ញុំយល់ហើយអាសុលាយល់ដល់ឯងជាចៅប្រុសរបស់ខ្ញុំខ្ញុំមានរឿងមួយចង់រំលឹកដល់ឯង
សូមស្ដេចចរណែនាំការចាញ់ឈ្នះរបស់ជីងយ៉ាងគឺបានចាត់ទុកហើយទោះបីជាគ្មានស៊ូប៉ៃយើងវាក៏អាចពុករលួយត្រុតត្រោមចេញពីក្នុងមកដែរស្ដេចចរនិយាយតើមានន័យថាម៉េចលោកចាំបានថាមុខលីគឺស្លាប់យ៉ាងម៉េចទៀតហើយអីក៏ពួកយើងអាចដឹងពីទីតាំងលួចឆ្មក់របស់គេច្បាស់យ៉ាងនេះស្ដេចចចគឺនិយាយថាឈិញយ៉ាងយើងពិតជាមានរនុក្នុងពិតមែនមុតភ័ក្រដ៏ស្និទ្ធស្នាលបំផុតក៏អាចខ្លាយជាអាវុធដែលមុតរួចបំផុតដែរអាចទំលុះបេះដូងរបស់ឯងបានចឹងឯងគុតមើលទៅចុះចៅប្រុសដំបូងមានរបស់យើងមានតែប៉ុណ្្នឹងទេគង់ទៅមានថ្ងៃណាមួយឯងយល់ពីទុកលំបាករបស់ខ្ញុំបើឲ្យឯងធ្វើជាមនុស្សរបស់ស៊ូប៉ៃមិនអាចមានថ្ងៃមួយនោះទេទស្សនារឿងភេទថ្មីថ្មីជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិត